អញ្ញាធោអប្សរាអំពាវនាវឲ្យភ្ញៀវទេសចរប្រុងប្រយ័ត្ននារដូវវស្សាក្រោយដើមឈើនៅតំបន់អង្គរបន្តដួលរលំអញ្ញាធោជាតិអប្សរាកាលពីថ្ងៃច័ន្ទបានចេញសេចក្តីជូនដំណឹងដោយអំពាវនាវឲ្យភ្ញៀវទេសចរទាំងអស់ដែលមកទស្សនាបរិវេណប្រាសាទអង្គរវត្តនិងប្រាសាទនានានារដូវវស្សានេះឲ្យមានការប្រុងប្រយ័ត្នចំពោះគ្រោះថ្នាក់ដែលកើតឡើងដោយយថាហេតុក្រោយដើមឈើមួយចំនួននៅបន្តបាក់នឹងដួលរលំដោយសារផ្គររន្ទះបើតាមសេចក្តីជូនដំណឹងស្ដីពីហានិភ័យផ្សេងៗដែលអាចកើតឡើងជាយថាហេតុនារដូវវស្សានៅរមណីយដ្ឋានអង្គរចេញកាលពីថ្ងៃទី2ខែកញ្ញាឆ្នាំ2024បានឲ្យដឹងថាដោយយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមស្ដីពីស្ថានភាពធាតុអាកាសនៅប្រទេសកម្ពុជាបានបញ្ជាក់ថាកម្ពុជាកំពុងទទួលរងនៅឥទ្ធិពលខ្យល់មួយចំនួនដែលបង្កឲ្យមានភ្លៀងធ្លាក់ផ្គររន្ទះលាយឡំជាមួយខ្យល់កន្ត្រាក់ក្នុងនោះការដែលមានភ្លៀងធ្លាក់ឬផ្គររន្ទះអាចជាហេតុបណ្ដាលឲ្យដីជ្រាយងាយរលំជាពិសេសមែកឈើឬដើមឈើនានាបាក់និងដួលរលំជាយថាហេតុនៅតាមទីតាំងមួយចំនួនក្នុងបរិមេណរមណីយដ្ឋានអង្គរដែលអាចធ្វើឲ្យបង្កគ្រោះថ្នាក់ដល់ភ្ញៀវទេសចរទាំងឡាយបានក្នុងន័យនេះអាជ្ញាធរជាតិអប្សរាអំពីនៅដល់សាធារណជនភ្ញៀវទេសចរជាតិនិងអន្តរជាតិអ្នកបើកបរយានយន្តគ្រប់ប្រភេទនិងអ្នកដឹកភ្ញៀវទេសចរទាំងអស់ត្រូវបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ក្នុងអំឡុងពេលធ្វើដំណើរឬទស្សនាប្រាសាទនានានៅក្នុងតំបន់រមណីយដ្ឋានអង្គរជាពិសេសកុំចតយានយន្តគ្រប់ប្រភេទឬឈប់ជ្រកក្រោមដើមឈើដើម្បីបង្ការនៅហានិភ័យនានាដែលអាចបណ្ដាលឲ្យរងរបួសឬខូចខាតទ្រព្យសម្បត្តិឬអាចឈានដល់ប៉ះពាល់អាយុជីវិតផងដែរគួរបញ្ជាក់ថាកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2024ស្ថិតនៅចំណុចខ្លោងទ្វារខាងត្បូងនៃប្រាសាទបាយ័នមានដើមឈើមួយចំនួនបានបាក់និងដួលរលំដោយសារឥទ្ធិពលនៃកំណើនទឹកភ្លៀងរួមសំជាមួយផ្គររន្ទះបានឆក់យកជីវិតភ្ញៀវទេសចរម្នាក់និងមនុស្សចំនួន3នាក់ទៀតរងរបួសធ្ងន់ស្រាលជាមួយគ្នានេះដែរកាលពីពេលថ្មីៗនេះត្រូវនឹងថ្ងៃទី1កញ្ញាឆ្នាំ2024វេលាម៉ោង 4:30 នាទីល្ងាចនៅចំណុចស្ពានបុរាណប្រាសាទនិពន្ធក៏មានករណីដើមក្រឡាញ់និងពពិលចំនួន2ដើមត្រូវបានខ្ចោលបក់ដួលចំកណ្ដាលផ្លូវប៉ុន្តែយ៉ាងណាភ្លាមៗនោះក្រុមការងារនាយកដ្ឋានគ្រប់គ្រងទឹកនៃព្រៃឈើនិងហេដ្ឋារចនាសម្ព័ន្ធនិងភ្នាក់ងារសណ្ដាប់ធ្នាប់នៃអាជ្ញាធរជាតិអប្សរាបានកាត់និងដកចេញរួចរាល់ហើយការធ្វើដំណើរឆ្លងកាត់តាមគន្លងផ្លូវនេះអាចធ្វើចរាចរឡើងវិញដែរ Fafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ